Hey, Malete, the lane struck George Nam Kamai, then was strong mui kampong, trailing one land to make Lanko mui grung. Make contact now clan, was strong, cantamin the one drown, doit bong pro, some rats my agent. Make now clan pay, Montpel chain them not, the lane struck them not, George Nam Kamai. Nyam was strong, trajet mui kampong, trailing one land to make mui grung. Up all sato bong pro, gong some rats my ayuk my paper monchinam. មករបរជាកម្មករសំណង់ខ្លាយជាម្ចាស់ឡានថ្មីខ្លាញ់គោ២បុស្ត្រង់លេខរៀងបងប្រុសរស្មីបានប្រាប់ថាកំពុងរៀបចំចេញដំណើរទៅលេងស្រុកមុនចូលឆ្នាំខ្មែរមេឃក្តៅខ្លាំងពេកទិញប៊ូស្ត្រង់ត្រជាក់ត្រជាក់ញ៉ាំមួយកំប៉ុងត្រូវរង្វាន់ឡានថ្មីខ្លាញ់គោមួយគ្រឿងអល់អស់អ្នកភូមិថែមទាំងផុសល្បីពេញបណ្ដាញសង្គមរហូតចប់ចូលឆ្នាំខ្មែរភ្លាមក្រុមហ៊ុនចុះមកពិនិត្យក្រវិលកំប៉ុងនិងកំណត់ថ្ងៃយកឡានមកប្រគល់ជូនដល់ផ្ទះ Boost Strong ត្រជាក់ត្រជាក់ឆ្ងាញ់ខ្លាំងស្វាងចេះហើយត្រូវរង្វាន់ឡានថ្មីខ្លាញ់គោពិតៗ Boost Strong ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថែអវើតBoost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ 5 ឆ្នាំជាប់គ្នា